Ok, trên là bây giờ chập đàm bằng hai từ lơ chấm đợi môi chấm nuôn tiết nhưng bạn khinh chấm đợi ở tiêu ho sample tôi chấm đợi tiêu ho rồi nè xoay vô chụp bá chắc là tiêu ho nó bên trong miền càng nghe một tiếng đài dòng pi đi đài script này rồi chúng ta tha đây cứ title chúng ta tha demo JavaScript bật title và trong bật cho môiនឹង take head ចឹងខ្ញុំបើក body ឧទាហរណ៍ចឹងឥឡូវខ្ញុំប្រើវាខ្ញុំដាក់ថា font size ស្មើនឹង20 color ស្មើនឹងអឺ color ស្មើនឹងពណ៌ green ឧទាហរណ៍ចឹងទៅនេះខ្ញុំដាក់ថា center ខ្ញុំដាក់ថា welcome to JavaScript ឧទាហរណ៍ចឹងចុចខ្ញុំដុត center អូខេចឹងនេះខ្ញុំបិទជាមួយនឹង font អូខេអញ្ចឹងនៅចុងក្រោយខ្ញុំបើកជាមួយនឹង HR size ហើយ color ស្មើ red ឧទាហរណ៍ចឹងជាងខ្ញុំអាចប្រើ script ខ្ញុំប្រើ script នៅចំនេះ language ឬក៏ script Thai ស្មើនឹង type នៃ JavaScript ចឹងអាចប្រើ script Thai នៃ JavaScript នៃចឹងយើងអាចប្រើ document .methodized ln នៃលោកថាសូមយើងដាក់ថានេះគឺ font size ស្មើនឹង17 pt color ស្មើនឹងពណ៌orange document .ln នៃ color ស្មើ orange ឧទាហរណ៍អញ្ចឹងចឹងខ្ញុំប្រើ document dot នៃ hello JavaScript ឧទាហរណ៍យើងអាចដាក់អញ្ចឹងមួយ document ln នៃ welcome to myfree.com document .array ln នៃ video JavaScript ឧទាហរណ៍ចឹងខ្ញុំអាចបិទជាមួយនឹងភាសា script បិទ script ឧទាហរណ៍ចឹងហើយខ្ញុំបិទជាមួយ HR size ស្មើនឹង17 color ស្មើនឹងពណ៌ yellow ចឹងខ្ញុំបិទជាមួយនឹង body ខ្ញុំបិទជាមួយនឹងភាសា HTML ចឹងខ្ញុំ save វាចាំចូល desktop ខ្ញុំយកនេះខ្ញុំដាក់ថា demo script right ឧទាហរណ៍ចឹង .html ខ្ញុំយក alpha យើង save វាទុកអូខេចឹងនេះយើងអាចបកមកនេះចឹងដែលយើងអត់មានចូលបន្ទាត់ចឹងយើងឲ្យវាចូលបន្ទាត់គឺចឹងដើម្បីចូលបន្ទាត់បានគឺយើងគ្រាន់តែប្រើដូចជា /n
/n /n /n ចេះឬបើយើងអត់ចូលបន្តទេយើងត្រូវការប្រើជាមួយនឹងBO សម្រាប់វាអត់ចូលបន្តទេយើងអាចប្រើជាមួយនឹង BO យើងអាចប្រើជាមួយនឹង tag របស់ HTML មកប្រើជាមួយបាន BO ចឹងជួយគ្នាដែរ BO អូខេចឹងនេះចឹងយើងមាន statement document.ly អូនេះអូខេចឹងនេះតើតើជាមួយនឹងការប្រើជាមួយនឹង JavaScript ដែលយើងអាចសរសេរនៅក្នុងចម្លោះនៃ type body របស់យើងអាចសរសេរចឹងវានឹង output ទៅតាមចម្លោះដែលយើងចង់បានតែម្ដងនេះចំពោះការប្រើការ input ឬក៏ការ write ជាមួយនឹងភាសា JavaScript អូខេអរគុណ